ឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានអញ្ជើញចូលរួមក្នុងកម្មវិធីបើកវេទិកាសេដ្ឋកិច្ចនិងធុរកិច្ចអាស៊ីអឺរ៉ុបលើកទី1ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះតាមប្រព័ន្ធវីដេអូពីក្រសួងព័ត៌មានក្រោមអធិបតីភាពដល់ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគូបញ្ជាក់ដែរថាវេទិកានេះត្រូវបានរៀបចំឡើងដោយក្រសួងពាណិជ្ជកម្មកម្ពុជាក្រោមកិច្ចសហការជាមួយក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាសហភាពពាណិជ្ជកម្មកម្ពុជាមូលនិធិអាស៊ីអឺរ៉ុបស្ថាប័នស្រាវជ្រាវប្លូហ្គីលនិងដៃគូពាក់ព័ន្ធដោយមានការចូលរួមពីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអ្នកបង្កើតគោលនយោបាយវិនិយោគិនធុរជនបញ្ញវន្តនិងអ្នកពាក់ព័ន្ធមកពីបណ្ដាប្រទេសនៅអាស៊ីនិងអឺរ៉ុបវេទិកាសេដ្ឋកិច្ចនិងធុរកិច្ចអាស៊ីអឺរ៉ុបលើកទី1ធ្វើឡើងក្រោមមូលបទការផ្លាស់ប្តូរទៅរកគន្លងប្រក្រតីភាពថ្មីការធ្វើអនុភាវូបនីយកម្មខ្សែច្រវាក់តម្លៃសកលពហុភាគីនិយមនិងបដិវត្តឧស្សាហកម្ម 4.0វេទិកាសេដ្ឋកិច្ចនិងធុរកិច្ចអាស៊ីអឺរ៉ុបលើកទី1ជាព្រឹត្តិការណ៍អមនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13សម្រាប់ដំណើរការនៃវេទិកាមានការធ្វើបទបង្ហាញចំនួន3និងកិច្ចពិភាក្សាចំនួន3ពីបណ្ដាវាគ្មិនជាតិនិងអន្តរជាតិមកពីអាស៊ីនិងអឺរ៉ុបចូលរួមចំណែកចែករំលែកបទពិសោធន៍ចំណេះដឹងនិងឧត្តមមានុវត្តលើប្រធានបទមួយចំនួនរួមមានពហុភាគីនិយមខ្សែច្រវាក់តម្លៃសកលបដិវត្តឧស្សាហកម្ម 4.0 និងការស្ដារសេដ្ឋកិច្ចឡើងវិញបន្ទាប់ពីវិបត្តិនៃការរីករាលដាលនៃជំងឺ COVID-19ការចូលរួមគ្នាដោះស្រាយបញ្ហាប្រឈមនាពេលបច្ចុប្បន្ននិងអនាគតដើម្បីជំរុញកំណើនសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគនិងការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិញ្ញាបនសម្រាប់ប្រជាជាតិសូមបញ្ជាក់ថាបច្ចុប្បន្ននេះទំហំសេដ្ឋកិច្ចអាស៊ីអឺរ៉ុបមានចំណាយប្រមាណ 65% នៃសេដ្ឋកិច្ចសកលខណៈដែលទំហំពាណិជ្ជកម្មមានប្រមាណ 55% នៃពាណិជ្ជកម្មសកល